ទសនាគជនជាទីមេត្រីនៅក្នុងពិធីវេទិកាធុរកិច្ចអូស្ត្រាលីកម្ពុជានាយតិក្រមមេបននៅព្រឹកថ្ងៃអង្គារទី5ខែមីនាឆ្នាំ2024សម្តេចមហាបរវរថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានមានប្រសាសន៍ថាអូស្ត្រាលីគឺជាកោដៅដ៏ពេញនិយមសម្រាប់និស្សិតកម្ពុជាក្នុងការចាប់យកឱកាសបន្តការសិក្សាថ្នាក់ឧត្តមសិក្សា សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅក្នុងពិធីបើកវេទិកាធុរកិច្ចអូស្ត្រាលីកម្ពុជានាទីក្រុងមែលប៊ននៅព្រឹកថ្ងៃទី5ខែមីនាឆ្នាំ2024បានលើកឡើងថាអូស្ត្រាលីគឺជាកូនដៃដ៏ពេញនិយមសម្រាប់និស្សិតកម្ពុជានៅក្នុងការចាប់យកឱកាសបន្តការសិក្សាថ្នាក់ឧត្តមសិក្សាឲ្យចំនួននិស្សិតកម្ពុជាដែលកំពុងសិក្សានៅសាកលវិទ្យាល័យអូស្ត្រាលី មានការកើនឡើងគួរឲ្យកត់សម្គាល់តាមប្រសាសន៍របស់សម្តេចធិបតីហ៊ុនម៉ាណែតការកើនឡើងចំនួននិស្សិតកម្ពុជាទៅសិក្សាក្នុងប្រទេសអូស្ត្រាលីនេះមិនមែនគ្រាន់តែអំពីសញ្ញាបត្រនោះទេពលគឺអំពីការកសាងកាយុលដឹងពីក្របចំនួនគណៈការពង្រឹងតំណែងតំណងរាជាប្រជាជនកម្ពុជាអូស្ត្រាលីតាមរយៈការអប់រំទេសចរនិងវប្បធម៌បុនសិទ្ធិមូលដ្ឋានតំណែងតំណងរបស់យើងបន្តទៀត សម្ដេចថាបតីហ៊ុនម៉ាណែតបានមានប្រសាសន៍យ៉ាងដូចនេះថាការពង្រឹងទំនាក់ទំនងរាជប្រជាជនយើងតាមរយៈការអប់រំទេសចរនិងវប្បធម៌បំន្សុតមូលដ្ឋានទំនាក់ទំនងរបស់យើងបន្តទៀតអូស្ត្រាលីគឺជាកុលដៅដ៏ពេញនិយមសម្រាប់និស្សិតកម្ពុជានៅក្នុងការចាប់យកឱកាសបន្តការศึกษาថ្នាក់ឧត្តមសិក្សាឲ្យចំនួននិស្សិតកម្ពុជាដែលកំពុងศึกษาនៅសកលវិទ្យាល័យអូស្ត្រាលីមានការកើនឡើងគួរឲ្យសង្កត់ នេះមិនមែនគ្រាន់តែអំពីសញ្ញាបត្រទេគឺអំពីការកសាងកាយលដឹងពីគ្រប់ចំនួនសម្តេចធិបតីនាយករដ្ឋមន្ត្រីបានគុម្ពបញ្ជាក់ទៀតថាសហគមន៍គំផ្លៃអូស្ត្រាលីដ៏រឹងរវើកដែលទួយជាស្ពីននិងដែលទូនីតិយ៉ាងសំខាន់នៅក្នុងការពង្រឹងចំណងមិត្តភាពរវាងប្រជាជាតិ យោងតាមជំរឿនអូស្ត្រាលីឆ្នាំ2021ប្រជាពលរដ្ឋខ្មែរជាង57,000នាក់ហៅអូស្ត្រាលីថាជាផ្ទះរបស់ពួកគេជនជាតិខ្មែរអូស្ត្រាលីចំនួនទី2ត្រូវបានដាក់បញ្ចុះនៅក្នុងសង្គមអូស្ត្រាលីខណៈពេលដែលមានការកោសសោចំពោះឬកលវប្បធម៌របស់ពួកគេ សម្ដេចប្រមុខនៃរដ្ឋធម្មភាកម្ពុជាបានអះអាងកាលថាកអូស្ត្រាលីនិងកម្ពុជារីករាយនឹងភាពជាដៃគូដែលបានបង្កើតឡើងលើមូលដ្ឋានគ្រឹះប្រវត្តិសាស្ត្រដ៏រឹងមាំទំនាក់ទំនងការទូតផ្លូវការបានចាប់ផ្ដើមនៅឆ្នាំ1952ដែលបានបញ្ញាញអំពីការតទួលស្កាល់ដំបូងរបស់ប្រទេសអូស្ត្រាលីអំពីឯករាជ្យភាពរបស់ប្រទេសកម្ពុជានៅក្នុងរយៈពេល7ទសវត្សរ៍កន្លងមកនេះអូស្ត្រាលីតែងតែ តួនាទីយ៉ាងសំខាន់នៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមរបស់កម្ពុជាតាមរយៈតួនាទីដ៏សំខាន់របស់ខ្លួននៅក្នុងទឹកប្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ពាណិជ្ជកម្មនិងការវិទ្យុក៏ដូចជាជំនួយជាបន្តបន្ទាប់នៅក្នុងវិស័យជាច្រើនដូចជាការអប់រំកសិកម្មហេដ្ឋារចនាសម្ព័ន្ធការដាំមីននិងសុខភាព